នុកធាយញញឹមពោព្រៃស្រមលែជីវាកធាយអូននៅកម្រិតស្តង់ដាណាបងឃើញពេលណាគឺសក់ទាំងមត់កធាយអូនធំធំណាស្រីបើមិនតัวໄວសូមភ្លួបានអត់លងហើយមានអារម្មណ៍ជាប់មាត់តើអូនព្រមអត់បើបងសុំស្នេហ៍អំឡោះស្រុកស្រែសុំស្នេហ៍ជីវ៉ាសុំស្នេហ៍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 លើអូនបងជាកំឡោះទៅថ្នោតជូរនៅមិនទាន់មានគូបែដូចក៏ព្រះក្តីជាប់ចិត្តរួចជាកន្ធាយស្រីនៅទីថាសៀវមិនល្បីល្បាញជាយូរត្រូវនឹងទាំងថ្នោតជូរបងបំពង់វែងផងធំខ្នាតគុំរូបើស្មាំងបងក្រោមគិនគូបងមិនទុកយូរចូលស្តីជីវ៉ាធានាគង់ត្រាឲ្យអូនរស់ស្រួលស្រួលព្រឹកស្រួលថ្ងៃស្រួលល្ងាចស្រួលព្រឹកស្រួលថ្ងៃស្រួលល្ងាចស្រួលនោះគឺស្រួលរកស៊ីអារម្មណ៍នឹងហោះដល់ណាខ្លួននៅថាមនុស្សបលឹងនៅឋានទេវតាអើយសឹងមិនជឿធ្លាប់ទៅលឺគេថាដោយលើភ្លុកតោះពជាមិនធម្មតាគិតទេមិនរੂជាអ្នកលក់មានស្តង់ដារសម្រស់អូនស្អាតក៏មិនចាញ់តារាចង់ចាក់សោបងចូលវិដងជីវ៉ាញញឹមញយញែមបងមិនមែនជាកថាគិតទីអូននេះគិតទីស្តង់ដារតែបេះដូងតែបេះដូងបមលែជីវ៉ាកធាយអូននៅកម្រិតស្តង់ដាណាបងឃើញពេលណាគឺសក់ទាំងមត់កធាយអូនធំធំណាស្រីបើមិនតัวໄວសូមភ្លួបានអត់ភ្លួងហើយមានអារម្មណ៍ជាប់មត់តើអូនព្រមអត់បើបងសុំស្នេហ៍កំឡោះស្រុកស្រែសុំស្នេហ៍ជីវ៉ាសុំស្នេហ៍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 លើអូនបងជាកំឡោះទៅថ្នោតជូរនៅមិនទាន់មានគូបែដូចក៏ព្រះក្តីជាប់ចិត្តរួចជាកន្ធាយស្រីនៅទីថាសៀវមិនល្បីល្បាញជាយូរត្រូវនឹងទាំងថ្នោតជូរបងបំពង់វែងផងធំខ្នាតគុំរូបើស្មាំងបងក្រោមគិនគូបងមិនទុកយូរចូលស្តីជីវ៉ាធានាគង់ត្រាឲ្យអូនរស់ស្រួលស្រួលព្រឹកស្រួលថ្ងៃស្រួលល្ងាចស្រួលព្រឹកស្រួលថ្ងៃស្រួលល្ងាចស្រួលនោះគឺស្រួលរកស៊ីអារម្មណ៍នឹងហោះដល់ណាខ្លួននៅថាមនុស្សបលឹងនៅឋានទេវតាអើយសឹងមិនជឿធ្លាប់ទៅលឺគេថាដោយលើភ្លុកតោះពជាមិនធម្មតាគិតទេមិនរੂជាអ្នកលក់មានស្តង់ដារសម្រស់អូនស្អាតក៏មិនចាញ់តារាចង់ចាក់សោបងចូលវិដង
ងជីវ៉ាញញឹមញយញែមបងមិនមែនជាកថាគឺទីអូននៃកន្ធីស្តង់ដាតែលេដងតែលេដងបងអើយThank you.
1 2 3 1 2 3 អូឮហើយឮហើយម៉ែអោបងប្អូនអើយចាណែអឿនស្រីមុំសុំជំរាបសួរម៉ែអោបងប្អូនទាំងអស់គ្នាណាថ្ងៃនេះក៏បានមកច្រៀងអុយម៉ែអោបងប្អូនរំកំសាន្តក្នុងឆ្នាំថ្មីកន្ទ្រឹមស្រកស្រែណាម៉ែអោបងប្អូនតោះតោះតោះមករំទាំងអស់គ្នាជាមួយអឿនស្រីមុំណើមកបងស្លាញ់អើយនាងខ្លាំងធ្វើអុយក៏បងប្រុង
តែបានអើយស្រីមុំបងព្រមអសប់យ៉ាងអើអូចង់ຕົកគ្រាន់បានឃើញមុខខ្លែងស្រីនាងបានទៅគេអូសាក់ណាក្រសាហើឆ្លើស្រីពុំពេញចរិយបងឲ្យពុំស្រីលើងខ្លួនបើនាងនំបងមិនអោនឹងគូនមេថាលេងខ្លួនអើយថាមិនយល់ទេអីអ្នកអូសាក់ណាក៏ວ່າអបការំដួលណាចង់បែងឲ្យស្រួលអ្នកឯងក្រមុំធំថ្មីបើមានអាវាសនាគូបងជាប្តីមិនអោយស្រីនាងធ្វើអុយថាកុំក៏វិញជើងក៏ក្លៃទុំក្នុងបៃបងឲ្យអត់ត្រីចង់បាទបើនាងនំបងមានវាសនាបងចាំសិនណានាងនៅក្មេងមិនទាន់គ្រូនៅយូរតែនាងមានខូចភីលីចាស់ឲ្យយកទេនាងយកឲ្យយក6ទៅ10បើនាងមិនឈរកុំបែកកាច់កិនចាំបានទុយបិណ្ឌចាំមើលមិនអោឲ្យឡាស់ដៃអូសាក់ងាក្រវ៉ាមកឃើញនាងស្រីចង់ចោណែយាយធ្វើម៉េចនឹងបាទរួមសុកបើនាងឆប់បងបងចង់ចង់ຕົកគ្រាន់បានឃើញមុខខ្លែងស្រីនាងបានទៅគេអូសាក់ណាក៏សាហើឆ្លើស្រីពុំពេញចរិយបងឲ្យពុំស្រីលើងខ្លួនបើនាងនំបងមិនអោនឹងគូនមេថាលេងខ្លួនអើយថាមិនយល់ទេហើយអ្នកអូសាក់ណាក៏ວ່າអបការំដួលណាចង់បែងឲ្យស្រួលអ្នកឯងក្រមុំធំថ្មីបើមានអាវាសនានឹងបានអ្នកស្រីជាប្តីមិនអោយស្រីនាងធ្វើអុយថាកុំក៏វិញជើងក៏ក្លៃគឺទុំក្នុងបៃបងឲ្យអត់ត្រីចង់បាបើនាងនំបងមានវាសនាបងចាំសិនណានាងនៅក្មេងមិនទាន់គ្រូនៅយូរតែនាងមានខូចវេលាចាស់ឲ្យយកទេនឹងយកឲ្យយក6ទៅ10បើនាងមិនឈរកុំបែកកាច់កិនចាំបានទៅបិណ្ឌចាំមើលនឹងអោឲ្យឡាស់ដៃ
ទេ
นุน